ជំរាបសួរខ្ញុំបាទឈ្មោះញញ៉ែគ្រូបង្រៀនមុខវិជាគីមីវិជាដែលមកពីវិទ្យាល័យហ៊ុនសែនក្រុងតេបនិមតប៉ៃលិនមកពីខេត្តប៉ៃលិនថ្ងៃនេះខ្ញុំនឹងធ្វើបົດបង្ហាញតាក់តងនឹងការសង្កេតមើលពីការផ្ទេរអេឡិចត្រុងក្នុងប្រតិកម្មអុកស៊ីដូរេដុកម្មកំណត់រោគប្រភេទគីមីណាជារេដកោណាជាអុកស៊ីដិកោជាដើមដែលស្ថិតក្នុងចម្ពោះទី3 merian ទី1អុកស៊ីតកម្មនិងរេដកម្មនៃកម្រិតធ្នាក់ទី11ដើម្បីឲ្យយល់ការច្បាស់អំពីវីដេអូនេះសូមទស្សនាដូចតទៅជំហានទី1គឺយើងត្រូវចុចបើក tablet ជំហានបន្តភ្ជាប់ wifi របស់ tablet ទៅនឹង username ដែលមានឈ្មោះថា u s e d p ជំហានបន្តទៀត យ <cại> ើងបើកម្មវិធីរករកឬក៏កម្មវិធីអ៊ីនធឺណិតអាចជាកម្មវិធី Firefox ឬក៏កម្មវិធី Chrome ឬកម្មវិធីដទៃទៀតប៉ុន្តែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំនឹងលើកបង្ហាញកម្មវិធី Chrome ចូលមកបង្ហាញអញ្ចឹងខ្ញុំចុចទៅលើកម្មវិធី Chrome បន្ទាប់ពីឃើញផ្ទះរូបភាពនេះហើយខ្ញុំត្រូវវាយ website damage motor crew.moi.go.kh.299 បន cư... <trat> ្តមកទៀតគឺយើងចុច explore vidau account បន្តមកទៀតយើងចុច pick can <cages> <Grand> academy បន្តមកទៀតយើងចុច pick sign បន្តមកទៀតយើងចុចលើ pick chemistry បន្ទតមកទៀតគឺយើងជិចទៅលើពី Redox reaction and electrochemistry បន្ទតមកទៀតគឺយើងជិចទៅលើ oxidation reduction reaction ជំនេះបន្ទាប់គឺយើង play video Let's think a little bit about the molecule sodium so the video ទី1 let's see if we can come up with some general rules of thumb or some general trends for oxidize video <coughs> ទី2នឹងមានវីដេអូដីទៀតដែលយើងចង់បានគឺយើងអាចចត់ទៅលើវាសម្រាប់ការបង្ហាញវីដេអូរបស់ខ្ញុំក៏ឈានដល់ទីបញ្ចប់សូមអរគុណសម្រាប់ការទស្សនាតាំងពីដំបូងដល់ចប់សូមជម្រាបលា